ប្រព័ន្ធលូគឺជាចំណុចដ៏សំខាន់មួយសម្រាប់ការប្រើប្រាស់នៅក្នុងគម្រោងរំនៅឋានឬក៏ក្នុងគម្រោងបរិយាអញ្ចឹងប្រសិនបើយើងរៀបចំឬក៏ដាក់នៅប្រព័ន្ធលូមិនត្រូវតាមស្តង់ដារទេវានឹងអាចជួបនៅបញ្ហាធំៗចំនួន2ដែលបញ្ហាទី1នោះវាធ្វើឲ្យប្រព័ន្ធលូមិនជាប់ធន់ឬក៏ការប្រើប្រាស់មិនបានរយៈពេលយូរដែលចំណុចនេះគឺអាចនឹងមកពីការប្រើប្រាស់ខុសតាមតួនាទីនៃប្រព័ន្ធលូផងដែរខ្ញុំលើកជាឧទាហរណ៍ងាយៗថាយើងយកប្រព័ន្ធលូដែលប្រើប្រាស់នៅផ្លូវរងជាប្រភេទលូបេតុងធម្មតាយកមកដាក់ឬក៏ប្រើប្រាស់ទៅលើប្រព័ន្ធផ្លូវមេនៅក្នុងគម្រោងចំណុចទី2គឺវាអាចបង្កទៅជាបញ្ហាហូរច្រោះដីខ្សាច់សម្រាមដែលជាហេតុធ្វើឲ្យប្រព័ន្ធលូនឹងមានការឆាប់ស្ទះអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីការប្រើប្រាស់ប្រព័ន្ធលូដែលត្រូវតាមស្តង់ដារតែជាទូទៅនៅក្នុងគម្រោងបរិយាតែងតែរៀបចំប្រព័ន្ធផ្លូវរងនិងផ្លូវមេអញ្ចឹងការរៀបចំប្រព័ន្ធលូក៏ត្រូវតែរៀបចំទៅតាមប្រព័ន្ធផ្លូវនឹងផងដែរសម្រាប់ផ្លូវរងនៅក្នុងគម្រោងគឺគេអាចប្រើប្រាស់លូដែលមានទំហំតូចជាងនេះបានគឺដោយសារតែចរន្តទឹកហូរទាំងអស់គឺត្រូវហូរបុកទៅផ្លូវមេអញ្ចឹងចំពោះផ្លូវមេគឺវាមានតួនាទីក្នុងការទ្រទម្ងន់ធ្ងន់ផងមានតួនាទីក្នុងការរំដោះចរន្តទឹកហូរចេញពីផ្លូវរងផងហើយសម្រាប់លូដែលត្រូវយកមកប្រើប្រាស់ត្រូវតែជាលូដែលជាប្រភេទលូតោនដែលមានគុណភាពជាប់ធន់ហើយលូប្រភេទនេះកន្លែងមកកាត់វាគឺមានទំនប់ភ្ជាប់ញីឈ្មោលដែលវាអាចលុបបំបាត់រាល់បញ្ហាទាំងអស់ដែលខ្ញុំបាននិយាយមុនហ្នឹងសូមចុច like page ឬ share វីដេអូនេះដើម្បីទទួលបានការចែករំលែកផ្សេងទៀត